អូថ្ងៃនេះមានកាដូទៅមើលមើលមើលកាដូអីគេដែរតោះយើងបើកទាំងអស់គ្នាថ្ងៃតោះ unboxing កាដូមកមកវ៉ៃខ្ជូតឃើញទេគ្រាន់តែថង់ក៏ខ្ជូតអឺថង់ក្រដាសខ្ចប់នោះក៏ខ្ជូតដែរនេះវ៉ៃយីចេញមកមានរូបមកុដហើយមានលក្ខណៈបតោងសោទៀតយេស្អីគេទៅណោះហើយមើលទៅបបគេចាក់ដោយដៃទៅទៅអឺអឺខ្មែរយើងដូចប៉ិនប្រសពនឹងការចាក់ដៃទៅនេះហ្នឹងហើយវ៉ាអូចេញមកហើយនេះកំពុងចេញមកណាបងប្អូនយើងចាំមើលមើលតើជាអ្វីដែរទៅណោះនេះនេះចេញមកតាហើយមើលមើលអូនអូយយេ តុក្កតាខ្ជុកមែនលោកអប្សរាអូចាក់ដោយដៃប្រហែលដោយសាច់សាច់របស់យើងនេះឃើញទេអូយពិសេសណាហ្នឹងហើយអូដូចណាស់លោកអើយឃើញទេអប្សរាតូចនេះអប្សរាតូចហើយសក់អូសក់ហ្នឹងក៏លយទៀតហ្នឹងហ្នឹងហើយយើងអាចព្យួរដាក់នៅកតាបឬក៏កាបូបរបស់យើងហ្នឹងស្ពីទៅណាទៅណីក៏គេឃើញដែរអូនេះសំខាន់ក្នុងហ្នឹងមាន postcard ទៀតនេះអូមើលមើលមើល postcard ហ្នឹងគេនិយាយពីអីគេទៅណោះគ្រប់តាមដានទាំងអស់គ្នាមកនេះអូអូវ៉ាយឡើងខ្ជុកទៀតតាំងពីសូមតាំងពីក្រដាសទៀតនេះវ៉ាយឡើងខ្ជូតហ្មងនេះអូយនេះនេះវ៉ាយស្អាតមែននេះ ខ្ជូតហើយជុកខ្ជូតមែនឃើញទេតុក្កតាអប្សរាហើយចាក់ដោយដៃទៀតណាមើលទៅអូយដូចបេះបិទហ្មងអត់ខុសនេះហើយអរគុណបងអូនលីច្រើនចេះនឹកឃើញដល់ចេចេនេះទិញកាដូមកធ្វើដូច surprise ខ្លាំងណាឃើញទេមើលដឹងតាដឹងតាចេចេនឹងជួយតុក្កតាដល់ពេលអញ្ចឹងទៅហើយលក្ខណៈជាសិល្បៈទៀតអញ្ចឹងគេទិញមកធ្វើកាដូឲ្យនេះមិនខ្វល់ថាក្នុងកម្មវិធីអីគេឲ្យតែថាជាកាដូគឺពិសេសទាំងអស់គ្នាហើយជាលក្ខណៈជាតោងសៅទៀតអូខ្ជុកខ្ជុកនេះអរគុណច្រើនជូនបងអូនជួបតែអ្វីៗល្អៗគ្រប់ពេលទាំងអស់ហ្នឹងហើយនេះOK អរគុណ bye bye.